ខ្ញុំគណៈសូមក្រាបថ្វាយបង្គំគណៈគុណចាស់គ្រប់ព្រះអង្គសូមគោរពជម្រាបសួរបងប្អូនប្រជាពលរដ្ឋទាំងអស់ទូទាំងប្រទេសទាំងអ្នកនៅក្នុងនិងនៅក្រៅប្រទេសទាំងអស់ថ្ងៃនេះខ្ញុំពិតជាមានសេចក្តីសោមនស្សរីករាយមែនទែនក្នុងនាមជាទូតសុឆន្ទៈភាពជាអ្នកដឹកនាំខ្ញុំបាទឃីមសុខហេងចង់បញ្ជូនសារមួយសំខាន់ទៅបងប្អូនទាំងអស់គ្នានៅក្នុងឆ្នាំ2020នេះគឺជាពិសេសសាររបស់ខ្ញុំទៅកាន់បងប្អូនជាយុវជនយុវនារីជានិស្សិតនិងបងប្អូនក្មេងៗទាំងអស់ខ្ញុំចាំពាក្យមួយរបស់ឪពុកបាទឪពុកម្នាក់គាត់បាននិយាយថាកូនមាសឪពុកបើកូនចង់ខ្ពស់យូរអង្វែងត្រូវតែបន្ថែមរៀនហើយបន្ថយផឹកខ្ញុំជឿថាមាតាបិតាគ្រប់រូបពិតជាចង់ឃើញកូនមានសុខភាពល្អមានសមត្ថភាពនិងមានគុណធម៌នៅក្នុងការរស់នៅហេតុដូច្នេះការធ្វើខ្លួនឲ្យមានសុខភាពល្អរក្សាខ្លួនឲ្យមានសុខភាពល្អមានសមត្ថភាពនិងមានគុណធម៌ក្នុងការដឹកនាំជីវិតគឺជាតម្លៃដ៏សំខាន់របស់មនុស្សគ្រប់គ្នាហេតុដូច្នេះបើយើងនៅក្មេងយើងអត់តមានសមត្ថភាពយើងកំលងនឹងល្បែងកំលងនឹងហ្គេមកំលងនឹងការហូបចុកនៅម្ហូបអាហារទាំងឡាយណាដែលនាំឲ្យប៉ះពាល់ដល់សុខភាពភេសជ្ជៈទាំងឡាយណាដែលនាំឲ្យប៉ះពាល់ដល់សុខភាពហេតុដូច្នេះសារទី1សំខាន់បើចង់មានចង់ខ្ពស់យូរអង្វែងត្រូវតែបន្ថែមរៀនបន្ថយផឹកមានសារមួយទៀតរបស់ម្ដាយបាននិយាយថាកូនមាសម្ដាយកាយប្រមឹកចរិតថោកជាតិយើងមិនត្រូវការទេកូនម៉ែជឿថាកូនម៉ែគឺជាកូនល្អនេះជាសារដែលចាក់ដោតនៅក្នុងចិត្តរបស់ខ្ញុំហើយខ្ញុំបានរីកចម្រើនដោយសារសារនេះខ្ញុំក៏ចង់ចែករំលែកសារនេះទៅដល់បងប្អូនទាំងអស់គ្នាជាពិសេសយុវជនយុវនារីសិស្សានុសិស្សនិស្សិតទាំងអស់ចង់មានបន្ថែមរៀនបន្ថយផឹកចំណុចទី2បងប្អូនយើងជាច្រើនពិតជាចង់បានកិត្តិយសសមត្ថភាពលុយកាក់ជាដើមប៉ុន្តែក្តីប្រាថ្នាទាំងឡាយមិនប្រកាសថាបានដូចចិត្តទេតើយើងធ្វើម៉េចពេលវេលាខ្លីខ្ញុំលើកការប្រៀបធៀបបងប្អូនទាំងអស់គ្នាគឺស្គាល់ចុងភៅឯងសួរតើតើយើងឲ្យតម្លៃចុងភៅនៅត្រង់ណាយើងឲ្យតម្លៃចុងភៅនៅលើគុណភាពនៃម្ហូបរបស់គាត់រសជាតិឆ្ងាញ់និងអនាម័យពេលដែលយើងឲ្យតម្លៃទៅលើរសជាតិមានន័យថាចុងភៅនោះបានស្លចេញជាសម្លឲ្យយើងភ្លក់មិនមែនថាត់នៅលើក្បួនធ្វើម្ហូបមិនមែនថាត់នៅលើការដែលគាត់ចាំត្រូវមានគ្រឿងអ្វីខ្លះហើយរបៀបស្លយ៉ាងម៉េចទេហេតុដូច្នេះបើយើងចង់ខ្លាយទៅជាមនុស្សដែលសម្រេចនៅក្តីបំណងរបស់យើងសុបិនរបស់យើងចូលធ្វើខ្លួនយើងឲ្យខ្លាយទៅជាចុងភៅដែលស្លបានសម្លឆ្ងាញ់ដែលមានរសជាតិបើសិនជាយើងស្លលេងលេងទោះបីជាខ្វះគ្រឿងក៏យើងមិនអើពើយើងស្លឲ្យទៅរួចពីដៃសម្លរបស់យើងបានប្រាប់អ្នកហូបបានប្រាប់ទៅអ្នកភ្លក់ទាំងឡាយអំពីសមត្ថភាពនិងតម្លៃរបស់យើងសាររបស់ខ្ញុំចំណុចទី2ចូលឲ្យស្នាដៃដ៏មានគុណភាពរបស់យើងទាំងបរិមាណទាំងគុណភាពភាពច្បាស់លាស់និងល្បឿនកាន់តែលឿនលទ្ធផលរបស់យើងបញ្ជាក់ពីសមត្ថភាពរបស់យើងបញ្ជាក់ពីស្នាដៃរបស់យើងបញ្ជាក់ពីគុណតម្លៃរបស់យើងកុំឲ្យគេនិយាយថាយើងបានត្រឹមតែទ្រឹស្ដីប៉ុន្តែយើងខ្វះការអនុវត្តឲ្យចេញជាលទ្ធផលឲ្យទៅជាការពិតកុំឲ្យគេនិយាយថាជាងកត្រៃសក់កត្រើងគិញគក់លក់ឆ្នាំស្រែងនេះជាសារពីរចំណុចសំខាន់របស់ខ្ញុំចែកជូនទៅដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ហើយពលរដ្ឋខ្មែរគឺជាកម្លាំងរបស់ខ្មែរសូមឲ្យបងប្អូនទាំងអស់ប្រកបដោយកម្លាំងមាំមួនសូមឲ្យបងប្អូនទាំងអស់ប្រកបដោយសមត្ថភាពនិងសូមឲ្យបងប្អូនទាំងអស់រស់នៅក្នុងសេចក្តីថ្លៃថ្នូរក្នុងនាមជាខ្មែរទាំងអស់គ្នាសូមអរគុណនិងសូមអរគុណដើម្បីទទួលបានកិត្តិបណ្ឌិតកាន់តែល្អអស្ចារ្យសូមអានសៀវភៅភាពជាអ្នកមានកម្ពូលសៀវភៅសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ